តាំងពីដើមតឡាចបានមកត្រូវមកយាយតា គឺថាស្លតឡាចឲ្យកូនបើមិនស្ងោរតឡាចទេ គឺថាស្លមកជូរតឡាចតែដូចអត់តាន់ឃើញចេញឆាតឡាចទេដោយសារតែឆាគាត់អត់សូវចូលចិត្តទេដល់ពេលអញ្ចឹងគឺថាអត់សូវឃើញទេ យាយតាឥឡូវឲ្យតែព្រលឹមឡើងគឺថាឆ្អិនបាយឆ្អិនមកហូបអស់ហើយហើយបើម៉ាខ្ញុំវិញថ្ងៃហ្នឹងមិនដឹងគេកើតស្អីទេនេះងងក់តាំងព្រលឹមអ្នកមើលមុខទៅឲ្យថាខឹងម្ដងម្ដងនិយាយពីថាកម្លាំងខ្លាំងដូចយៈថាមានអីនៅចិត្តណាគឺរើកវែងចោលទាំងអស់ចំណែកឯតែយាយតាវិញព្រលឹមឡើងចេះហាំបាច់ចាំមើលទេនិយាយពីថាសត្វតែដេនេះយាយតាឲ្យខ្ញុំជូនគាត់ទៅផ្សារដើម្បីរកទិញពូជដំណាំយកមកដាំដោយសារតែដីហ្នឹងក៏ផ្លាក់ចិត្តហើយដែរនិយាយទៅគាត់ឲ្យខ្ញុំដឹកទៅរកទិញគ្រាប់ដំណាំហ្នឹងតាំងពីមួយអាទិត្យពីរអាទិត្យមុននោះតែចេះតែអត់បានជូនគាត់ទៅអញ្ចឹងហើយណាមួយខ្ញុំទៅឃើញនៅផ្សារជប៉ានហ្នឹងក៏គេមានលក់ដែរងងក់លួងល្មមត្រូវបានឡើងម៉ូតូជិះមកឡើងចង់កន្លះម៉ោងប្រាំទៅដល់ផ្សារនៅមុខតូបគេលក់គ្រាប់បន្លែហ្នឹងគេមានលក់ត្រីអញ្ចឹងយាយតាគាត់ក៏ឆ្លៀតចូលទិញត្រីសិនទៅនិយាយទៅឲ្យតាំងពីខែត្រីមកយាយតាទិញត្រីរាល់ថ្ងៃមកវិញគ្រាន់តែមកដល់កន្លែងហ្នឹងភ្លាមគឺថាទាររបស់លេងភ្លាមមកប្រាក់យ៉ាងតិចណាស់ក៏អស់5000អីដែរបើចូលកន្លែងណា មានតនំអីគ្រាន់បន្តិចបើមានរបស់លេងទៀតហ្នឹងដល់ធ្ងន់ចង់បានហើយគ្រាន់តែប្រាប់ថាឲ្យចាំមួយផ្លែតសិនណាក៏អត់បានដែរជំទាលនៅនឹងហ្មងដល់នេះចង់ទៅគឺថាអត់ចង់ឲ្យធំបន្តទៀតទេចង់ឲ្យនៅទូចវិញកាចំណែកឯគ្រាប់បន្លែវិញយើងឃើញថាអត់សូវមានរបស់ខ្មែរភាគច្រើនហ្នឹងគឺរបស់ថៃខ្ញុំពិនិត្យមើលចុះឡើងទៅឡើងហួរដលេឡើង2 3ឆ្នាំបើតាមយាយតាទៅតែឯងហ្នឹងស្រួលអត់បានមើលហ្នឹងខំអីយកតាំងហួរដលេមកហ្នឹងបដោះអត់ដោះចោលលុយទៅទិញដល់កន្លែងនេះគឺថាធូរមែនតែនមកកញ្ចប់នឹងតែ2000ទេបើអង្ការខ្ញុំទិញអនឡាញខ្ញុំឡើងមកកញ្ចប់4000ទៅទិញនឹងឲ្យគាត់បានច្រើនមុខដែរដោយសារតែខ្លះហ្នឹងហួសដលេដល់ពេលអញ្ចឹងទៅយកបានតាមម៉ានមុខដែលនៅនៅ expire នឹងឯងចេញពីកន្លែងលក់គ្រឿងគ្រាប់នឹងមកយាយតាក៏បន្តទៅរកត្រីអីមើលថែមទៀតទៅចំណែកឯខ្ញុំឯងដឹកមកមកមុនដើម្បីកុំឲ្យវាលញ៉េលញ៉ៃពេកហើយមកឃើញអាតេសគេលក់ម្នាស់នេះហើយម្នាស់គេហ្នឹងលក់មួយតែ1000អាម្នាស់តូចតូចហ្នឹងគេហៅម្នាស់កែវទឹកខ្មុំហើយខ្ញុំនៅសល់លុយម៉ានប្រហែលជា3000ហ្នឹងខ្ញុំក៏រើសយក3ទៅខ្ញុំរើសយកអារៀងខ្ចីខ្ចីនិយាយទៅអត់យកអាសគាលអីទាំងអស់ដោយសារតែយកទៅចិត្តហ្នឹងយើងកវត្តយើងអត់សូវមុតដូចគេហើយចិត្តក៏អត់បានស្អាតទេអាចូលចូលហ្នឹងគ្រាន់តែចិត្តសវកវាហើយហ្នឹងឡើងចង់ໄວអីតែដោយសារម្នាស់នេះទុកតែខ្ចីមិនក៏ផ្អែមដែរអញ្ចឹងខ្ញុំយកអាខ្ចីខ្ចីហ្នឹងពី3ខ្ញុំមកជិះមកចាំយាយតាហើយរើសម្នាស់ហើយឡើងចាំមកសធូហើយនៅតែយាយតាទិញអីអត់ទាន់ហើយទៀតញោមឯងក៏ពវល់មកត្រឡប់ទៅមើលវិញម្ដងទៀតទៅគឺថាចូលចិត្តអាស្រ័យសមុទ្រនេះខ្លាំងមែនតែនតោប្រាប់គេថាបោះថៃមកចុះក៏មិនស្ដាប់ដែរនិយាយទៅយកឲ្យ